បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Channel បន្ថូលក់រថយន្តបាទនៅថ្ងៃនេះដែរខ្ញុំមានរថយន្តបាទដឹកទំនិញមួយតោន Hyundai Porter 2ឆ្នាំ05បាទដើម្បីធ្វើការ live លក់ជូនដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកនៅប្រភេទរថយន្តនេះដើម្បីយកទៅប្រើប្រាស់ប្រកបអាជីវកម្មបាទដឹកទំនិញណាបាទដឹកចេកដឹកដូងដឹកដូងដឹកស្វាយដឹកស្រូវដឹកអំពៅអង្គឥដ្ឋដែកស៊ីម៉ងគ្រឿងសំណង់គ្រឿងសង្ហារឹមីបានគ្រប់ប្រភេទបាទអឺឡាននេះបាទយើងឡើងអានាងឡើងអីហើយហើយបាទកង់យតិះអីក៏ឡើងហើយហើយដែរអញ្ចឹងពុកម៉ែបងប្អូនយកទៅគឺប្រើតែម្ដងអត់មានពិបាកក្នុងការរៀបចំតុបតែងទៀតទេហើយធានាជូនឡានស្អាតឯកសារមានគ្រប់ណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកប្រភេទរថយន្តដឹកទំនិញមួយតោន Hyundai Porter 2បាទអាចអញ្ជើញមកមើលមួយគ្រឿងនេះបានទីតាំងឡានគឺនៅរាជធានីភ្នំពេញណាបាទសម្រាប់ពុកម៉ែបងប្អូនបាទអាចទិញជាលុយសុទ្ធក៏បានអាចរំលោះបានដែរណាបាទដោយខាងខ្ញុំបាទមានសហការជាមួយនឹងខាងធនាគារដែលជាដៃគូសហការពុកម៉ែបងប្អូនក៏អាចធ្វើការរំលោះបានដែរណាបាទលក្ខខណ្ឌនៃការបង់រំលោះនោះពុកម៉ែបងប្អូនមានប្រាក់ចូលរួមពី15ទៅ20%អញ្ចឹងមកបាទ OK តាមដាន3 4នាទីជាមួយខ្ញុំបាទខ្ញុំបាទថតបង្ហាញជូនលំអិតមួយជុំបាទផ្លាកលេខរបស់វាភ្នំពេញ BC ណាបាទ BC បាទ5361ណាបាទឯកសារគឺមានគ្រប់នេះណាបាទពន្ធផ្លូវឈៀកហើយនឹងលទ្ធបាប់ឯកសារមានគ្រប់បាទធានាជូនឡានស្អាតអត់មានបុកប៉ះទេណាបាទទឹកថ្នាំស៊ីនវានៅ90%ណាបាទឡើងអានាងហើយហើយបាទកង់ចិត្តអីគឺយើងឡើងហើយហើយបាទណាកង់គឺនៅបាទនៅថ្មីថ្មីតែម្ដងណាបាទនៅ90%បាទកង់នេះតាមពិតយើងដូរថ្មីប៉ុន្តែវាប្រឡាក់ផុកយកថានេះទៅណាបាទនេះបាទកង់ថ្មីថ្មីដោយសារវាប្រឡាក់ដីណាបាទកង់មុខអញ្ចឹងដែរណាបាទកង់ចទីឲ្យឡើងហើយអញ្ចឹងពុកម៉ែបងប្អូនយកទៅគឺអត់មានពិបាកក្នុងការរៀបចំតុបតែងអីទៀតទេបាទយកទៅគឺប្រើតែម្ដងណាបាទយើងមានឡើងអានាងលើឡើងអីហើយហើយបាទនេះធុងអីនៅស្អាតណាបាទពីស៊ីនវាតែម្ដងបាទចឹងសម្រាប់ពុកម៉ែបងប្អូនបាទបានចូលទស្សនាហើយមិនទាន់ Subscribe Channel របស់ខ្ញុំបាទបាទសូមជួយ Subscribe ម្នាក់មួយផងបាទហើយចុចលើរូបសញ្ញាកណ្ដឹងផងណាបាទធ្វើដូចនឹងដើម្បីមានភាពងាយស្រួលទទួលបានព័ត៌មានលើក្រោយទៀតបាទនៅពេលដែលខ្ញុំមានឡានដល់ថ្មីខ្ញុំ upload ទៅពុកម៉ែបងប្អូននឹងទទួលបានព័ត៌មាននៅស្វ័យប្រវត្តិតែម្ដងណាបាទបាទយើងមានឡើងអានាងស្មើនឹងស្អាតតែម្ដងបាទក្នុងខាងអីគឺស្អាតណាបាទនេះខាងក្នុងខាងអីបាទម៉ាស៊ីនត្រជាក់អីគឺត្រជាក់ស្រាប់ណាស់បាទបាទនេះបាតខោមវាគឺស្អាតណាស់បាទបាតខោមខ្ចីញ៉ាញ់តែម្ដងណាបាទអេបាទបាទនេះបាតធុងបាតអីគឺស្អាតណាស់សាក់ស៊ីវានៅស៊ីនទាំងអស់ណាបាទប្រអប់លេខប្រអប់អីគឺខ្ចីញ៉ាញ់បាទឡើងមានឡើងដាក់សោឡើងអីបាទនេះកង់ស្គួរវា2គ្រាប់ណាបាទនិយាយរួមបាទពុកម៉ែបងប្អូនយកទៅគឺប្រើតែម្ដងបាទអត់មានក្នុងការពិបាករៀបចំតុបតែងទៀតទេឡាននេះបាទគឺយើងមានឡើងកង់ឡើងយទាសឡើងអានាងអីមួយសេតតែម្ដងហើយកង់គឺថ្មីថ្មីតែម្ដងណាបាទអញ្ចឹងគឺពុកម៉ែបងប្អូនងាយស្រួលណាស់យកទៅគឺប្រើតែម្ដងអត់មានពិបាកក្នុងការរៀបចំតុបតែងទៀតទេណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទប្រភេទរថយន្តដឹកទំនិញមួយតោន Hyundai Porter 2ឆ្នាំ05បាទអាចអញ្ជើញមកមើលគ្រឿងនេះបានទីតាំងឡាននៅរាជធានីភ្នំពេញណាបាទពុកម៉ែបងប្អូនអាចអញ្ជើញមកមើលផ្ទាល់មកបាទយើងតេស្តមើលជើងខមើលប្រអប់លេខមើលអីទៅពេញចិត្តពេញថ្លើមហើយតម្លៃថ្លៃថ្នូរយើងអាចចរចាគ្នាបានណាបាទតម្លៃគឺយើងអាចចរចាគ្នាបានទៀតណាបាទធានាជូនឡានស្អាតឯកសារគ្រប់ណាបាទនេះបាទបាតវងកង់បាតអីនៅស៊ីនទាំងអស់ណាបាទនេះទេបាទធានាជូនឡានស្អាតណាអញ្ចឹងវីដេអូមិនបានលំអិត100%ទេបាទបានត្រឹម70 80%ពុកម៉ែបងប្អូនបានចំណេញពេលវេលាមុនអញ្ជើញមកមើលផ្ទាល់ហ្នឹងណាបាទអញ្ចឹងជាចុងក្រោយគឺក៏សូមអរគុណបាទរាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយក៏សូមជូនពរពុកម៉ែបងប្អូនបាទទទួលទានមានបានមានសុខភាពល្អគ្រប់គ្រប់គ្នាបាទសូមអរគុណសូមជម្រាបលាបាទ